ឧបត្ថម្ភធំដោយបាកាសូការីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានមាត់ណាក៏បែកពីមាត់ណាក៏បែកបងលែងហ៊ានប្រកែកអូនចង់បែកបែកទេអូនមិនលែងឃើញមុខបងពីពេលនេះទៅអ្នកនេះមិននៅរំខានអូនទៀតឡើយឆាច់ឆាច់ឆាមុំអើយអើយមុំឯងជាយកព្រោះទៀតមិនដែលប្រទះឃើញរៀងដូចអូនទេតែច្រមុះសំស្រួលខូចមានមុនស្នេហ៍បងសំស្នេហ៍បងសំស្នេហ៍ផងបានទេមានប្តីហើយនៅអូយមានប្តីហើយស្លាប់ហើយស្លាប់ហើយអូយស្ដាយរៀងអូនណាស់ក្រមើពីក្រោយអីអូយប៉ះមែនអូយអត់ទេអត់ទេប៉ះអូយមិញប៉ះហ្នឹងអឺបឋមអត់មានដឹងតិចអីទូចម៉េះអត់មានដឹងសោះចាចូលកម្មវិធីចាលើបងឈីវ័នបានតរិចទេចាទៅវគ្គរាប់លុយអញ្ចឹងសូមក្រុមជើញបងចាអូនអូនចាហ្នឹងបងហ្នឹងចាហើយចាចាំតអស់អ្នកដែលចាញ់5នាក់ចាញ់តោះអឺមានហៅទាំង5នាក់ខ្ញុំដែរបងណាខ្ញុំបាទដឹងខ្លួនល្អចាមកឈរទល់មុខគ្នាឈរត្រង់ធម្មតាហើយខ្ញុំនឹងធ្វើឲ្យស្កាយវាកាសើចាអញ្ចឹងអ្នកណាដែលសើចបងប្អូនអ្នកគាត់មើលមុនអ្នកណាដែលភេទមើលដល់ណាចង់និយាយថាគោសម្បត្តិធ្វើអីក៏មិនបាច់ចាប់អារម្មណ៍មិនបាច់អីណាគេធ្វើធ្វើនិយាយចំគឺរក្សាទឹកមុខតដែរហាមសើចហាមអង្គើហាមអីមានន័យថាយើងរក្សាទឹកមុខតដែរជិះគេធ្វើល្បិចធ្វើម៉េចដើម្បីឲ្យយើងសើចឲ្យយើងដូរទឹកមុខដើម្បីឲ្យយើងចាញ់ចាតោះភ្លេងលេងតិចតួចណាចាតោះឥឡូវអឺរាន់ហើយចាចាំមើលដល់អ្នកគ្នាណាគេសើចជួយប្រាប់ឥឡូវយើងរាប់ពីខាងអូនលេខ1អញ្ចឹងតែអ្នក1 2 3 4 5អ្នកលេខបានសើចជួយប្រាប់លេខចា1 2 3ហាមដូរទឹកមុខហ្នឹងយល់មិនអញ្ចឹងចុងអេលីសាបេតអូអេលីសាបេតវ៉ាវ nice to meet you yeah what is your name what is your name what yeah អត់មួយទៅបែរគេម្លងផតតែសាយក៏ឲ្យចាញ់អ្នកដូរទឹកមុខនេះស្អាតឈ្មោះគេតែអូនម៉ាត់មើលអូយខ្ញុំនេះគ្នារកអូនឯងឆ្លើយតិចទៅបាត់ទៅស្អុយមើលអូយឯងព្រះកំពុងបាត់មុខមែនចាញ់ចៃទៅសាស្អុយមើលតែបើសាយនេះអូនណៃនិយាយម៉ាត់ថាបងឈួតណែសាយហើយលើនិយាយម៉ាត់ហ៎បានអូបានចាញ់និយាយចាញ់អូចូលមួយអូចូលមួយចាញ់គេដល់និយាយគេដល់នេះខិតចូលទៀតបងបងមួយថ្ងៃបៃលក់ម៉ាំហ្មងចាញ់ចៃចាញ់ទៀតហើយឆ្លើយគឺរកចាញ់អូចាញ់មួយយុមកណែកូនណែក្មេងគេថាមនុស្សចាស់សួរអត់ឆ្លើយចឹងគេថាឆ្លើយមកប្រាប់មីងមើលមើលបងទៅបីបងគឺយ៉ាចាញ់ដែរទៅបីម្លងផុតដែរចាំមើងអស់គ្នាបងនេះ3ឆ្នាំទៀតអត់សើចទេមុខហាឈ្មោះអីមកលើចាប់ដៃនេះមួយមើលអុយចាញ់តាន់ដល់ឡើងចាប់អើលហងទៅចៃចំណែតាប់ត្នាក់ដែលឈ្នះដែលសាមុខមីងទ្រង់មុខគាត់អញ្ចឹងហើយអញ្ចឹងគាត់អត់ងាយសើចទេចាត្រូវអត់មីងមីងចង់សើចដែរអត់ចង់តាចង់តែតែឃើញមុខវិធីកាលនេះឡើងចង់សើចវិញចាសើចអត់ចាញ់អូឯងឮខ្ញុំទូចហ៎អ្នកមីងទៅមុខខ្ញុំសើចអត់ចាញ់វិញអ្នកមីងអាចចាញ់ព្រោះសាច់តោះខ្លាចចាញ់គេអញ្ចឹងអូយគុតចាអរគុណចាអ្នកមីងចេញកាត់ទីកន្លែងចាបាទសុំចេញអ្នកដែលចាញ់បាទជំរាបលាក្នុងវគ្គនេះបាទមួយអូនបត់តោះមកអូនទូទី2មួយបងតោះជំរាបលាទូនៃជន់ក្នុងវគ្គនេះតោះបាទជាចុងក្រោយខ្ញុំសុំអេជន់ក្មេងបាទបាទបាទសុំជំរាបលាបាទជាចុងក្រោយនេះខ្ញុំមានអរគុណដល់ទូរទស្សន៍ MyTV បានអញ្ជើញបាទជូនពរដល់ទូរទស្សន៍បាទមានអតិជនគ្រប់ត្រកច្រើនច្រើនហើយសូមអរគុណពុកម៉ែបងប្អូនដែលមកបាទទស្សនានៅក្នុងកម្មវិធីនេះដែរពេញចិត្តអត់នេះបាទសូមធ្វើដំណើរទៅផ្ទះវិញបាទបាទសวัสดิភាពអស់គ្នាបាទហើយខ្ញុំទៅវិញលោកម៉ាំដែរចាឈឺយកមកលក់ទៀតបាទយកមកយកមកចេញទៅលក់បណ្ដោយបាទបាទអញ្ចឹងអរគុណអស់គ្នាបាទអរគុណអូនបុតជាចុងក្រោយខ្ញុំសូមអរគុណដល់កម្មវិធីពេញចិត្តឬអត់
ថ្ងៃសៅរ៍ដែលបានអញ្ជើញខ្ញុំបាទមកលេងខ្ញុំទីហើយនឹងអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានផ្ដល់នៅសំឡេងផ្ទះដៃបាទចាអរគុណអត់អូនតាំងប៉ុណ្ណាម៉ាត់មកខ្ញុំសួយគូដើមកោឲ្យព្រោះចាញ់ជំរាបពុកម៉ែទាំងអស់គ្នាចាចាអរហួរអូនចោះចាអរគុណបាទដល់ពុកម៉ែពូមីងគាត់ឆ្លាញ់នៅក្នុង Facebook ហើយនឹងក្រៅអញ្ចឹងជូនពរគាត់ចាចាខ្ញុំអរគុណបងទស្សនិកជនទាំងអស់គ្នាដែរចូលចិត្តខ្ញុំជួយទីម៉ាំខ្ញុំចាលោកម៉ាំណាជួយទីម៉ាំមកគាត់មកចាខ្ញុំអូននេះឌីលពូរហូត2ដង3ដងទៅតទៅបាទអ្នកស្រីបាទបាញ់យេចាំបងឡាងអសរឲ្យឬក៏អរគុណតាម Facebook ចាំពូឡាងអសរឲ្យហ្មងចាអរគុណទស្សនិកជនទាំងអស់គ្នាដែលមកមើលកម្មវិធីកម្មវិធីពេញចិត្តអត់ថ្ងៃសៅរ៍នេះខ្ញុំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្គាល់ខ្ញុំរហូតចាអរគុណច្រើនចាអរគុណចាអរគុណចំណាយល្អចាអរគុណមកជួបកម្មវិធីយើងចាអរគុណចាបាទវគ្គក្រោយគឺជាវគ្គរាប់លុយបាទអានេះសម្រាប់ pleasant